កាប់កូនអានេះខ្ញុំគិតថាពួកយើងធ្វើបានល្អតង់ទី1យើងធ្វើបានល្អយើង error ខមបន្តិចយើងបាលើដល់ពេលតង់ទី2ដល់ពេល5 10ទីដងយើងធ្វើបានល្អហើយយើងកម្លាំងយើងយើងចោះសោយតិចគេបុកទម្លុះបានខ្ញុំគិតថាការពុតមកពុតទៅមកពុតពួកយើងធ្វើបានល្អជាងមុនច្រើនគាត់ផ្ដោតចៃទេល្អច្រើនហើយគាត់ប្រហាត់ទាំងចៃទេបាឆ្លងបាប៉ាសេគឺល្អបាទសូមអរគុណដល់អ្នកគាំទ្រនិងមិត្តរួមក្រុមខ្ញុំទាំងអស់ដែលខំប្រឹងកន្លងមកល្អពីមកពុតមកពុតសង្ឃឹមថាប្រកួតក្រោយយើងអាចធ្វើល្អជាងនេះការចូលរួមប្រកួតឆ្នាំនេះមានអារម្មណ៍ថាសប្បាយចិត្តដែលបង្ហាញខ្លួននៅលើទីលានខេមដេលីកឲ្យលោកគ្រូលោកគ្រូគាត់បានឃើញខ្ញុំអាចនិយាយបានថាអាចមានភាគរយតិចដែរសូមផ្ញើជូនបងបងដែលដើរលេងអត់សូមឲ្យជាឆ្ងាយពីគ្រឿងញៀនមកបែរមកលេងកីឡាវិញដើម្បីសុខភាពនិងមិត្តភាពយើង